ចក្តីជូនដំណឹងវត្តឧទ្ទិសវង្គតបុរីហៅវត្តបឹងតូចស្ថិតនៅឃុំស្គុះស្រុកសំរោងទងខេត្តកំពង់ស្ពឺបានរៀបចំធ្វើពិធីបុណ្យផ្កាសាមគ្គីនិងពុទ្ធាភិសេកព្រះចំនួន246អង្គខ្ញុំព្រះករុណាទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាលោកអាចារ្យគណៈកម្មការព្រមទាំងពុទ្ធបរិស័ទជិតឆ្ងាយបានមូលមតិគ្នាជាឯកច្ឆន្ទបានរៀបចំប្រារព្ធធ្វើពិធីបុណ្យផ្កាសាមគ្គីនិងពុទ្ធាភិសេកព្រះចំនួន246អង្គដែលបានកសាងព្រះពុទ្ធរូបទ្រង់បណ្បានតាមផ្លូវឡើងទៅកាន់ព្រះវិហារចាប់ពីមុខឧបដ្ឋានសិលារហូតដល់ព្រះវិហារមានចំនួន246ព្រះអង្គអាស្រ័យហេតុដោយបានប្រគេនទូលថ្វាយនិងជម្រាបជូនខាងលើសូមនិមន្តយាងនិងគោរពអញ្ជើញព្រះតេជគុណសម្ដេចទ្រង់ឯកឧត្តមអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងសប្បុរសជនជិតឆ្ងាយទាំងអស់មេត្តាអញ្ជើញចូលរួមក្នុងពិធីបុណ្យផ្កាសាមគ្គីនិងពុទ្ធាភិសេកព្រះឲ្យបានច្រើនកកនិងត្រេកអរអនុមោទនាចាប់មគ្គផលនិងទទួលយកបុណ្យកុសលតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួនកម្មវិធីបុណ្យថ្ងៃសៅរ៍12កើតខែផល្គុនឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី28ខែកុម្ភៈឆ្នាំ2026វេលាម៉ោង3:00នាទីរសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយទទួលទានភោជនីយអាហារម៉ោង4រសៀលធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិណ្ណនិងសម្ដែងធម៌ទេសនានៅវត្តឧទ្ទិសវង្គតបុរីហៅវត្តបឹងតូចលុះព្រឹកឡើងថ្ងៃអាទិត្យ13កើតត្រូវនឹងថ្ងៃទី1ខែមីនាឆ្នាំ2026វេលាម៉ោង7:00នាទីព្រឹងរៀបចំប្រគេនជាគូដល់ព្រះសង្ឃវេលាម៉ោង10:00នាទីព្រឹងវេវត្តាហានិងប្រគេនដើមផ្កាប្រាក់ដល់ព្រះសង្ឃជាកិច្ចបង្ហាយបុណ្យសូមរំលឹកពីប្រវត្តិបន្តិចថាមុននឹងបានមកដល់ថ្ងៃនេះកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2012នៅទីនេះគឺជាអាស្រមរហូតមកដល់ឆ្នាំ2014ក៏បានបង្កើនជាវត្តតែម្ដងមកដល់ពេលបច្ចុប្បន្នក្រោមការដឹកនាំរបស់ព្រះអង្គមណ្ឌលងេរ៉ៅម៉ែនប៉ឹងចៅអធិការវត្តឧទ្ទិសវង្គតបុរីហៅវត្តបឹងតូចព្រមទាំងអាចារ្យគណៈកម្មការទាំងអស់បានធ្វើឲ្យវត្តមួយនេះមានការរីកចម្រើនជាបន្តបន្ទាប់សូមបញ្ជាក់ថាពិធីបុណ្យផ្កាប្រាក់សាមគ្គីនេះគឺដើម្បីបានបច្ច័យយកមកកសាងបន្តទៀនដូចជាការចាក់សាមធ្វើស្រះទឹកនិងសមិទ្ធផលផ្សេងៗទៀតនៅក្នុងវត្តជាមួយគ្នានេះព្រះតេជគុណសម្ដេចទ្រង់ឯកឧត្តមអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងសប្បុរសជនជិតឆ្ងាយក៏អាចចាប់មគ្គផលបន្ថែមទៀតបានដោយការចូលរួមចាក់សាមនិងធ្វើស្រះទឹកក្នុង1ម៉ែត្រការ៉េតម្លៃ20000រៀលអ្នកផ្ដាំបុណ្យលោកជំទាវខេងសំវ៉ាដាជាសភាតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺនិងសហការីក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះពង្រឹងឃុំស្គុះស្រុកសំរោងទងខេត្តកំពង់ស្ពឺលោកស្រីមេឃុំយប់គឹមហ៊ុនព្រមទាំងសហការីឃុំស្គុះលោកព្រំអិនអ្នកស្រីស្រួយចាន់នីទូរទស្សន៍ព្រះនរាយណ៍ឯកឧត្តមម៉ាត់ធុញនិងលោកជំទាវព្រមទាំងបុណ្យនៅភូមិត្រោះសាលាឯកឧត្តមកឹមធុញលោកជំទាវព្រមទាំងបុណ្យនៅភូមិដកពោឯកឧត្តមសាយធុញនិងលោកជំទាវព្រមទាំងបុណ្យភូមិថ្នល់បំបែងលោកវ៉ាលោកស្រីមុំព្រមទាំងបុណ្យនៅភូមិថ្នល់បំបែងឧបាសកជាលីនិងភរិយាព្រមទាំងបុណ្យនៅភូមិក្រឡាញ់ឧបាសកយិនសម្បត្តិនិងភរិយាព្រមទាំងបុណ្យនៅភូមិគោករំលេចលោកខុនវនអ្នកស្រីសិនចន្ទីព្រមទាំងបុណ្យនៅភូមិញោឧបាសកជុំយ៉ានឧបាសិកាបេសានៅភ្នំពេញឯកឧត្តមងួនពិសិដ្ឋនិងលោកជំទាវនៅភ្នំពេញឧបាសិកាអ៊ីងកាណាល់និងឧបាសិកាហែនណេននៅភ្នំពេញឧបាសិកានុតនេមនៅភូមិព្រៃពង្រឧបាសកឡុងពេងនិងឧបាសិកាអុកជីននៅភូមិក្រាំងត្រឡាញ់ឧបាសកញឹមឧបាសិកាខែមនៅភូមិត្រពាំងអង្គឧបាសកឈុំឧបាសិកាគឹមនៅភូមិក្រាំងត្រឡាញ់លោកជាចន្ទថននិងអ្នកស្រីកស៊ីណយភូមិក្រាំងអំពិលឧបាសិកាផានសំខុំភូមិព្រៃបេងលោកខេននិងអ្នកស្រីខុំព្រមទាំងកូនចៅនៅភូមិព្រៃបេងលោកកៅសុខុមអ្នកស្រីខូនសំនៀងនៅភូមិព្រៃពង្រលោកម៉ៅយុទ្ធីអ្នកស្រីខូនសំអុលនៅភូមិព្រៃពង្រ ឧបាសិកាអុកសេមឧបាសិកាខូនសាប៊ីននៅភូមិព្រៃពង្រឧបាសិកាចិនគឹមនៅភូមិក្រាំងត្រឡាញ់លោកអឿនអ្នកស្រីគានៅភូមិក្រាំងត្រឡាញ់លោកធីអ្នកស្រីពៅនៅភូមិទំលាំលោកអុកសុផលអ្នកស្រីសចនយឿនព្រមទាំងកូនចៅឧបាសកច័ន្ទសុងឧបាសិការស់ធីមព្រមទាំងកូនចៅនៅភូមិត្រពាំងកក់ឧបាសកឈឹមជីនឧបាសិកាប៊ុនអោងព្រមទាំងកូនចៅនៅភូមិត្រពាំងអង្គលោកមេភូមិសាន់កានអ្នកស្រីសូនីឧបាសកច័ន្ទសុងឧបាសិការស់ធីមព្រមទាំងកូនចៅនៅវាលធំលោកយាយញីសាយព្រមទាំងកូនចៅនៅភូមិពីមសាលាឧបាសិកាទេសខនព្រមទាំងកូនចៅនៅភូមិពីមសាលាឧបាសិកាមុំគុំព្រមទាំងកូនចៅនៅភូមិពីមសាលាលោកលុយទិញនិងភរិយាព្រមទាំងកូនចៅនៅភូមិស្វាយក្រវ៉ាន់លោកហែមសានិតអ្នកស្រីផលប្រាថ្នាព្រមទាំងកូនចៅអ្នកស្រីម៉ាក់សំអាងព្រមទាំងកូនចៅនៅភ្នំពេញឯកឧត្តមសោមសុផានិងលោកជំទាវសៃណាងព្រមទាំងកូនចៅលោកទឹមបច្ចវុព្រមទាំងកូនចៅនៅភូមិព្រៃឈើទាលឧបាសិកាសិនបុរាណព្រមទាំងកូនចៅនៅភ្នំពេញឧបាសកសុតខុមឧបាសិកាសួនសឿនព្រមទាំងកូនចៅនៅភូមិសម្បុរឈើលោកសេងវិចិនអ្នកស្រីមនច័ន្ទតារានីព្រមទាំងកូនចៅនៅភ្នំពេញឧបាសិកាខុមព្រមទាំងកូនចៅនៅភូមិក្រាំងមេត្រីឧបាសកថាវណ្ណីព្រមទាំងកូនចៅឧបាសិកាលឹមហ៊ុយស៊ីមព្រមទាំងកូនចៅនៅភ្នំពេញឧបាសកអឿនឧបាសិការ៉េនព្រមទាំងកូនចៅនៅភូមិដកពោថ្មីលោកគង់សំអាងនិងភរិយាព្រមទាំងកូនចៅនៅភ្នំពេញឯកឧត្តមចក់សុខុននិងលោកជំទាវព្រមទាំងកូនចៅនៅភូមិដកពោថ្មីលោកហ៊ុនសុកហេងអ្នកស្រីម៉ៅចិន្តាស្រីមុំព្រមទាំងកូនចៅនៅភ្នំពេញលោកម៉ៅជីវិនអ្នកស្រីហេងសុម៉ាលុចព្រមទាំងកូនចៅនៅភ្នំពេញអ្នកស្រីហេងសុធាព្រមទាំងកូនចៅនៅភ្នំពេញឧបាសិកាសុំសុខុននិងប្រដេជគុណអឿនតារានៅវត្តបឹងតូចឧបាសកខុនឧបាសិកាហមលោកកែវអ្នកស្រីយេងនៅភូមិពីមសាលាឧបាសិកាខុនយ៉ងព្រមទាំងកូនចៅនៅភូមិពីមសាលាឧបាសិកាធីលីព្រមទាំងកូនចៅនៅភូមិស្គុះលោកអឹងសម្បត្តិអ្នកស្រីថឹងរ៉ាព្រមទាំងកូនចៅនៅភូមិព្រៃវាលោកលីចន្ទថនលោកស្រីសកុន្ធាព្រមទាំងកូនចៅនៅភូមិព្រៃបេងឧបាសករៀមឈុំឧបាសិកាថែមណានព្រមទាំងកូនចៅនៅភូមិស្ដៅអែមលោកច័ន្ទអ្នកស្រីយុនព្រមទាំងកូនចៅនៅភូមិស្វាយដង្គមអ្នកស្រីម៉ែនខុំព្រមទាំងកូនចៅនៅភូមិស្វាយដង្គមឧបាសកព្រីងខឿនព្រមទាំងកូនចៅនៅភូមិស្ដៅអែមលោកម៉ាក់ហ៊ួនអ្នកស្រីកឹមអេងសោរិនីព្រមទាំងកូនចៅនៅភ្នំពេញឧបាសកកែវសឹមឧបាសិកាងួនតួនព្រមទាំងកូនចៅនៅភ្នំពេញលោករៀមអ្នកស្រីណូនព្រមទាំងកូនចៅនៅភ្នំពេញឧបាសកអឹងសុយគានិងភរិយាព្រមទាំងកូនចៅនៅភ្នំពេញឧបាសកសឿនឧបាសិកាផលព្រមទាំងកូនចៅនៅភូមិត្រពាំងលើងឯកឧត្តមជុំណានលោកជំទាវអ៊ុនសនព្រមទាំងកូនចៅនៅបរិយពេញហ៊ួនលោកម៉ៅយឿនថារឹមច័ន្ទធឿនព្រមទាំងកូនចៅនៅបរិយពេញហ៊ួនលោកប៊ុនសាយសារ៉ុងនិងភរិយាព្រមទាំងកូនចៅនៅបរិយពេញហ៊ួនលោកអិនសំឡូនអ្នកស្រីមាសរ៉ាដានីព្រមទាំងកូនចៅនៅបរិយពេញហ៊ួនលោកចេនអ្នកស្រីអូនព្រមទាំងកូនចៅនៅភូមិអន្លង់ស្នោឧបាសិកាអ៊ិតណំឧបាសិកាផុនឧបាសិកាជុះយ៉ានឧបាសិកាបេស័កព្រមទាំងកូនចៅអ្នកស្រីសុផានព្រមទាំងញាតិព្រះធម៌លោកផលអ្នកស្រីផលព្រមទាំងកូនចៅលោកមុលអ្នកស្រីអិនព្រមទាំងកូនចៅនៅភូមិត្រពាំងអង្គលោកគុលចិកនិងភរិយាព្រមទាំងកូនចៅនៅភូមិព្រៃរកាលោកច័ន្ទគ្រឹស្នានិងភរិយាព្រមទាំងកូនចៅនៅភូមិព្រៃនូមឧបាសិកាឡុងខិនព្រមទាំងកូនចៅនៅភូមិព្រៃនូមឧបាសិកានប់គុណអ្នកស្រីសុនសុភីព្រមទាំងកូនចៅនៅភូមិត្រពាំងស្រង៉ែលោកជាងគុយព្រមទាំងកូនចៅនៅភូមិថ្មីរកាធំលោកប៊ុនចន្ទថុលអ្នកស្រីជុំសុគាព្រមទាំងកូនចៅឧបាសិកាទឹមឌីមព្រមទាំងកូនចៅឧបាសិកានុតអែមព្រមទាំងកូនចៅឧបាសិកាប៉ាំងសាមឿនព្រមទាំងកូនចៅនៅភូមិបរិយកម្មករស្ដីព្រះតេជគុណម៉ាន់សុវណ្ណនៅវត្តគិរីវង្សស្លែងឧបាសិកាអ៊ូចឡុងព្រមទាំងកូនចៅនៅភូមិព្រៃពង្រ ឧបាសិកាអិនសំអានព្រមទាំងកូនចៅនៅភូមិត្រោះសាលាអ្នកស្រីអឿនព្រមទាំងកូនចៅនៅភូមិត្រពាំងជ្រៅឧបាសកកែវភៀបឧបាសិកាកែវឡុងព្រមទាំងកូនចៅនៅភូមិរំលោប្រឃ្លះលោកខនអ្នកស្រីសម្បានព្រមទាំងកូនចៅនៅភូមិព្រៃពង្រលោកប្រុកប៊ុនរឿនអ្នកស្រីផាត់ចនាព្រមទាំងកូនចៅនៅភូមិត្រពាំងស្រង់លោកមានសុគឹមអេមនិងអ្នកស្រីសុវណ្ណារីឧបាសិកានួនខូនព្រមទាំងកូនចៅនៅភូមិត្រពាំងអង្គអ្នកស្រីលឹងសំភ័សព្រមទាំងកូនចៅនៅភូមិក្រាំងព្រះនាងលឹងសុផានព្រមទាំងកូនចៅនៅភូមិក្រាំងឧបាសិកានូគឹមហ៊ុនឧបាសកកៅខៀនព្រមទាំងកូនចៅនៅផ្សារកាប់គោឧបាសិកាអ៊ុំឡុងព្រមទាំងកូនចៅនៅស្ដៅអែមលោកពៅសុផាន់វង្សអ្នកស្រីរំស្រីវម៉េងព្រមទាំងកូនចៅនៅទួលធ្នង់ឧបាសិកាទឹមឡៃអ៊ីលោកឈិនសារិព្រមទាំងកូនចៅនៅឃុំរកាស្រុកពីរាំងខេត្តព្រៃវែងលោកស្រីយ៉ានស័កពុទ្ធារិននិងយ៉ានស័កពុទ្ធារននៅភ្នំពេញឧបាសិកាឈិតអយឧបាសិកាលៀងអេងស៊ីមនៅភ្នំពេញអ្នកគ្រូស្រីថាស្រីធីព្រមទាំងកូននៅរំលោប្រឃ្លះលោកគ្រូទូចសរមអ្នកស្រីឈឿនឈឿនទូចអូនព្រមទាំងកូនចៅឧបាសិកាយូសំព្រមទាំងកូនចៅនិងឧបាសិកាសៅឌីព្រមទាំងកូនចៅតាលៃភុំលោកស្រីយ៉ានសេដ្ឋាននៅភ្នំពេញអ្នកស្រីធីងយឹមព្រមទាំងកូនចៅនៅភ្នំពេញលោកប៊ូយ៉ុងអ្នកស្រីអ៊ុំសារ៉េមព្រមទាំងកូនចៅនៅភ្នំពេញលោកសឿនសារ៉េតព្រមទាំងកូនចៅនៅព្រៃត្រាញ់ឯកឧត្តមសួនសុផុនព្រមទាំងកូនចៅនៅភ្នំពេញឧបាសិកាញយ៉ែមព្រមទាំងកូនចៅនៅព្រៃវែងអ្នកស្រីសែមសុផានីព្រមទាំងកូនចៅនៅភ្នំពេញឧបាសិកាគង្កានព្រមទាំងកូនចៅនៅតាកែវឧបាសិកាមុំផនលោកស្រីលីស្រីនានអ្នកស្រីអានឆវីព្រមទាំងកូនចៅនៅផ្សារត្រពាំងអំពិលលោកលីប៊ុនថាអ្នកស្រីជុនសភ័ណ្ឌព្រមទាំងកូនចៅនៅផ្សារត្រពាំងអំពិលលោកច័ន្ទសំអានអ្នកស្រីសៀមចន្ទថាព្រមទាំងកូនចៅនៅប្រហែនលោកផនសារិនអ្នកស្រីផាន់ស៊ីធុនព្រមទាំងកូនចៅនៅភូមិបិលឧបាសិកាយូធូព្រមទាំងកូនចៅនៅច្បារមនថ្មីឧបាសកអុកកានព្រមទាំងកូនចៅនៅព្រៃត្រាញ់លោកហេងសំណាងអ្នកស្រីពុតនឿនព្រមទាំងកូនចៅនៅភូមិបឹងទន្លាប់លោកធីចន្ទាអ្នកស្រីសេងចន្ទធីតាព្រមទាំងកូនចៅនៅស្ដីឧបាសកឆាសុកនៅឧបាសិកាតៃធូណាព្រមទាំងកូនចៅនៅភ្នំពេញអ្នកស្រីតូចព្រមទាំងកូនចៅនៅភ្នំពេញលោកសុនគឹមលីលោកអ៊ូចន្ទធឿនអ្នកស្រីសុនយោធារីកុមារីឥន្ទ្រទេពីព្រះតេជគុណច័ន្ទវិជ្ជនៅវត្តភ្នំបុណ្យបឹងតូចឧបាសិកាសៅមុនព្រមទាំងកូនចៅនៅភូមិអន្លង់ស្នោឧបាសកខុនសុងឧបាសិកាប៉ុលសុំឧបាសិកាកក់សុភាពនៅព្រៃបេងលោកឈាវិនុតនិងភរិយាព្រមទាំងកូនចៅនៅថ្នល់ទទឹងឧបាសកប៉ាថុលឧបាសិកាប្រមុលព្រមទាំងកូនចៅនៅស្ដីលោកយានហឿនអ្នកស្រីឆេងម៉ាញ់ព្រមទាំងកូនចៅនៅប្រហែនឧបាសិកាទីសុនលីព្រមទាំងកូនចៅនៅសំរោងប៉ាឧបាសិកាជាយ៉ានព្រមទាំងកូនចៅនៅភូមិទឹកលិចលោកអ៊ុំសត្ថាអ្នកស្រីសុកស្រីនាងព្រមទាំងកូនចៅនៅប្រហែនឧបាសិកាឡាញ់សុភាពឧបាសិកាឡាញ់សុផង់ព្រមទាំងកូនចៅនៅដំណាក់ត្របែងលោកខៀវហ៊ានអ្នកស្រីច័ន្ទវិមានព្រមទាំងកូនចៅនៅភ្នំពេញលោកទាវគឹមលៀងអ្នកស្រីមាសសុនព្រមទាំងកូនចៅនៅភ្នំពេញឧបាសិកាហេងមុនឧបាសិកាអ៊ុចឃីមព្រមទាំងកូនចៅនៅភូមិព្រៃក្តីឧបាសិកាជុំតុំប្រុងព្រមទាំងកូនចៅនៅភូមិព្រៃបេងលោកមិញឃីមអ្នកស្រីកែវហេងព្រមទាំងកូនចៅនៅភូមិស្គូលោកធំអ្នកស្រីយិនព្រមទាំងកូនចៅនៅភូមិពីមសាលាឧបាសិកាលីង៉ែនព្រមទាំងកូនចៅសម្បុរឈើអ្នកស្រីច័ន្ទរស្មីអ្នកស្រីសោមសុភ័ណ្ឌនារីនៅផ្សារកាប់គោលោកសួងខាន់អ្នកស្រីឌីផាងនៅភូមិស្គូលោកសិនណនអ្នកស្រីតូយសុកលឹមនៅភូមិស្គូលោកថនអ្នកស្រីចន្ទានៅភូមិត្រពាំងសា។ លោកភុនប៊ុនធឿនអ្នកស្រីសួនច័ន្ទឌីនៅភូមិត្រពាំងកក់អ្នកស្រីយូសារ៉ាន់នៅភូមិសម្បុរឈើឯកឧត្តមម៉ាត់ធុញព្រមទាំងកូនចៅនៅភូមិត្រោះសាលលោកសសារ៉េនអ្នកស្រីផុនសូនីព្រមទាំងកូនចៅនៅភូមិក្រាំងត្រឡាញ់លោកមាសចន្ទធីអ្នកស្រីខឹមសារឹមព្រមទាំងកូនចៅនៅភូមិដកពោឧបាសិកាពយព្រមទាំងពុទ្ធបរិស័ទភូមិពង្រធំនិងភូមិត្រពាំងជ្រៅលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិព្រៃពង្រលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទនៅភូមិស្វាយដង្គមលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទនៅភូមិដូនអាន់លោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទនៅភូមិក្រាំងត្រឡាញ់លោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទនៅភូមិក្រាំងក្រូចលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិក្រាំងអំពិលលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិសម្បុរឈើលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិរាំងពើងលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិត្រពាំងស្រង់ឧបាសកសំនិមឧបាសិកាវន្ថាសំនៀងឧបាសកឈៀងឧបាសិកាជួននៅភូមិស្វាយដង្គមវីរសេនីយ៍នីច័ន្ទណាវ៉ាលោកស្រីឌីចន្ទធានៅកំពង់សោមលោកសវណ្ណាអ្នកស្រីណារីនៅត្រពាំងក្រឡឹងលោកយាយភ្នំជាលលោកសុងអ្នកស្រីជានៅភូមិត្រពាំងអង្គឧបាសកថនឧបាសិកាសាយនាងផាននៅភូមិក្រាំងត្រឡាញ់លោកទូចអ្នកស្រីញឹមនៅភូមិក្រាំងត្រឡាញ់ឧបាសិកាគង់ពៅនៅភូមិក្រាំងត្រឡាញ់ឧបាសកគុលកែមនិងភរិយានៅភូមិព្រៃរកាអាចារ្យមាសុំឧបាសិកាលឹងលុននៅភូមិត្រពាំងជ្រៅឧបាសកភឿនឧបាសិកាផូនៅភូមិក្រាំងត្រឡាញ់លោកសឿនអ្នកស្រីឡានៅភូមិក្រាំងត្រឡាញ់លោកចន្ទថាអ្នកស្រីចន្ទធីនៅផ្សារកំពង់ស្ដីឯកឧត្តមសុទ្ធសេដ្ឋានិងអ្នកស្រីឈុតម៉ានីនៅព្រែកប្រាលោកខាន់អ្នកស្រីឌុយនៅទួលគោកឧបាសិកាជឹបជឿននៅភូមិព្រៃបេងលោកសយសាយអ្នកស្រីចាប់ម៉ារ៉ាឌីលោកអុកសាវឿនអ្នកស្រីសួនសូននៅភូមិស្គូអ្នកស្រីភោគសាវាងនៅភូមិព្រៃបេងឧបាសិកាម៉ែនភឿននៅភូមិព្រៃបេងឧបាសិកាផននៅភូមិក្រាំងអំពិលលោកសូធឿនអ្នកស្រីភួងផលអ្នកស្រីសួនស្រីមុញព្រមទាំងកូនចៅលោកសែងួនមេងមិចហ៊ុនសារ៉នសវណ្ណថាព្រមទាំងកូនចៅលោកសឿនអ្នកស្រីធាព្រមទាំងកូនចៅនៅភូមិទំនប់ឧបាសិកាអឹងប៉ាន់ព្រមទាំងកូនចៅនៅភ្នំពេញលោករស់សវណ្ណរនអ្នកស្រីរ៉េនសុផាណាសេធូវិហាសួរអឹងងេតឃីមនៅកោះដាញ់លោកជុនស៊ីវិនអ្នកស្រីខោលសវណ្ណរិននៅបុរីអគិដេលោកគ្រូធុនអ្នកស្រីណៃហាឧបាសកហេងបុលឧបាសិកាអ៊ុំខឿននៅភូមិបឹងទន្លាំឧបាសិកាញ៉ាមកែវនៅភូមិត្រពាំងអង្គលោកសេងហុងអ្នកស្រីមួយអេងលោកសជុំវ៉ានីនៅភូមិរំលងប្រឃ្លះលោកខួនសម្បូរអ្នកស្រីទូចសុភ័ណ្ឌនៅភូមិទឹកលិចឯកឧត្តមអ៊ុំប៊ុនធឿនលោកជំទាវភោគសំអាននៅភូមិត្រោះសាលាលោកយ៉ាមវុធីនិងភរិយានៅបុរីពិភពថ្មីលោកភួងធឿនអ្នកស្រីអឹមចនានៅភ្នំពេញឧបាសិកាអ៊ូសាម៉ាន់ព្រមទាំងកូនចៅនៅភូមិបុស្សតានីឧបាសិកាជាសំអឿនព្រមទាំងកូនចៅនៅផ្សារកាប់គោលោកឡោះអ្នកស្រីចន្ទធីនៅភូមិរាំងពើងឧបាសកអ៊ីងឡំឧបាសិកាផនលោកអូនសវណ្ណរិនអ្នកស្រីសោមខំរៀងលោករិទ្ធីអូអ្នកស្រីសូសុខានៅច្បារមនពេទ្យម៉ែនពិសិដ្ឋនិងភរិយានៅភូមិស្វាយចចិមលោកកឹមវឿនអ្នកស្រីខីឡៅនៅភ្នំពេញលោកជាគង់អ្នកស្រីអេងសុខុមឧបាសិកាកែវណារីនៅផ្សារកាប់គោលោកគ្រូគំកំលេអ្នកស្រីសៅសុគន្ធនៅភូមិក្រាំងក្រូចឧបាសកសុនឧបាសិកាសាវនៅភូមិព្រៃពង្រឧបាសិកាឪសឿនព្រមទាំងកូនចៅនៅភូមិបឹងទន្លាំលោកប៉េះលៀបឌីយ៉ុងនៅភូមិត្រពាំងព្រីងឧបាសកលងខុនវិជ្ជបណ្ឌិតពេជ្រវីរៈអ្នកស្រីគំសុប៊ុននៅថ្នោតមួយដើមលោកគង់សាវឿននៅភូមិរាំងពើងឧបាសិកាលីនីព្រមទាំងកូនចៅនៅផ្សារកាប់គោលោកចិត្រាអ្នកស្រីហឿនព្រមទាំងពុទ្ធបរិស័ទភូមិត្រពាំងធ្លកឯកឧត្តមសុផាន ជំទាវមាសខូនព្រមទាំងកូនចៅនៅខ្ទុំក្រាំងលោកយ៉ែមវុធីនិងភរិយាព្រមទាំងកូនចៅនៅបរិយពិភពថ្មីឯកឧត្តមអ៊ុចសុខុនអ្នកស្រីអួងផល្លីព្រមទាំងកូនចៅនៅភូមិត្រោះសាលាលោកអ៊ុចសោភៀមអ្នកស្រីទុយចន្ទថនព្រមទាំងកូនចៅនៅភូមិត្រោះសាលាឧបាសកមុំសេនឧបាសិកាហមហ៊ានព្រមទាំងកូនចៅនៅភូមិដកពោថ្មីឧបាសិកាសំសុភ័ណ្ឌនិងស្វាមីព្រមទាំងកូនចៅនៅភ្នំពេញលោកហង្សសីថាអ្នកស្រីសួនសុខុមព្រមទាំងកូនចៅនៅភូមិព្រៃគោកលំហាញ់លោកមេនអ្នកស្រីមុំព្រមទាំងកូនចៅនៅភូមិត្រពាំងអង្គលោកអឹងហ៊ុយងួតអ្នកស្រីប្រាក់មីព្រមទាំងកូនចៅនៅភូមិត្រពាំងអង្គលោកពោចអ្នកស្រីឌឿព្រមទាំងកូនចៅនៅភូមិត្រពាំងអង្គលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិអន្លង់ស្នោលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិត្រពាំងអង្គលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិគោករងៀងលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិតានុបលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិទំលាំលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិបិលលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិក្រាំងមេត្រីលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិព្រៃត្រាញ់លោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិព្រៃបេងលោកមេភូមិអនុភូមិសមាជិកភូមិព្រមទាំងពុទ្ធបរិស័ទភូមិលិចតឹងទំនាក់ទំនងព័ត៌មានបន្ថែមតាមរយៈអាចារ្យសម្រាប់វ័នផលិនលេខទូរស័ព្ទ016 58 27 39គណៈកម្មការវ័នកៅសុខុមលេខទូរស័ព្ទ097 25 73 193។